អត្ថប្រយោជន៍កង់ក្តោបរបស់កង់បីអ៊ីតាលីឆាជូជួយរក្សាលំនឹងនៅពេលទឹកព្រោះពេលទឹកកង់នឹងលៀមមកប្រងវិញប្រើប្រាស់បានយូរមិនងាយខូចកង់បីរបស់គេគឺកង់ត្រង់ពេលទឹកកង់ហែកឆាប់ខូចដល់ដងកាលេក៏បានប្រាំងសម្បកក៏ស៊ីហើយឆាប់ខូចបូមទៀតកម្លាំងខ្លាំងខ្លាគ្រឿងក្រំរឹងមាំខ្លាំងដូចដំរីសាទ្រុបទំនួនធនស្រាប់តែគ្មានបញ្ហាកាលេក៏